សួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះយើងមកធ្វើការបង្ហាញពីការបៀកនិងការបាញ់ថ្នាំទូទាំងអស់គ្នាបាទហើយជាដំបូងនោះយើងមកធ្វើការលាយកាវដើម្បីបៀកទូបាទហើយចំពោះការបៀកហ្នឹងគឺយើងបៀកកន្លែងណាដែលវាមានស្នាមប្រេះឬកែងដែលមានប្រហោងហ្នឹងមុខតំណអីហ្នឹងគឺយើងបៀកឲ្យវាជិតឲ្យវាស្មើសាច់តែមួយបានវាឃើញស្អាតenormous instantaneous.ឥឡូវហ្នឹងគឺទូរបស់យើងគឺបានបៀករួចរាល់ហើយគឺយើងទុកវាចោលសិនទៅដើម្បីឲ្យវាស្ងួតកាវងាយស្រួលនឹងខាត់ឥឡូវទូរបស់យើងគឺបានស្ងួតកាវហើយឥឡូវយើងបានទាញម៉ូទ័រមកគឺខាត់តែម្ដងហើយគោលការណ៍ខាត់នេះដែរគឺយើងខាត់ដើម្បីឲ្យវាស្មើរលោងស្អាតយើងស្មើសាច់គ្នាហើយបើយើងមិនខាត់ទេគឺបាញ់ទៅវាអត់ស្មើស្អាតទេ
ต่อปีขาดรวยហើយឥឡូវយើងមកធ្វើការលាយថ្នាំទ្រនាប់ដើម្បីបាញ់វាបាទព្រោះថ្នាំទ្រនាប់នេះដែរគឺយើងអត់មានលាយអីច្រើនទេគឺលាយថ្នាំហើយនឹងសាំងយកតែម្ដងបាទឥឡូវនេះទូរបស់យើងក៏បានបាញ់រួចរាល់ហើយបាទសូមអរគុណចំពោះការទស្សនា